ôn trong video này trong thưa ca bằng hai nè từng óc nhé cả đặt animation là lờ screen công tờ bao dưỡng mình thà screen một page nào tất cả những ảnh đặt bàn đấy chẳng này cầm thi nó cứ nó không ở Microsoft Store nè cầm thi mình mua tha like lý wallpaper cho những chỗ máu nè nếu cái chỉ cầm thi like paper យើងចង់ដាក់រូបបែបណាឧទាហរណ៍ខ្ញុំចង់ដាក់រូបមួយនេះចុះចឹងគ្រាន់តែចុចលើវាមួយមកវានឹងធ្វើការ exchange ឲ្យយើងនេះចឹងវាធ្វើការដូរនៅលើ screen របស់យើងហើយចឹងឃើញថាវាមានចលនាស្អាតមែនទេបើសិនជាអ្នកទាំងអស់គ្នាកែច្នៃបានស្អាតជាងនេះក៏ល្អដែរចឹងដើម្បីចូលទៅយកកម្មវិធីហ្នឹងអ្នកទាំងអស់គ្នាចុច start menu វាពាក្យថា store s t o r e ហើយ enter មកនោះវានឹងនាំយើងទៅកាន់កម្មMicrosoft Store ហើយចឹងអ្នកទាំងអស់គ្នា search កន្លែងនេះមកវាពាក្យថា Lively web តើតើវាពាក្យថា Lively wallpaper ហ្នឹងមកវាចេញតម្លាក់នៅក្រោមឲ្យយើងមើលឥឡូវខ្ញុំវាយសាមីនេះគឺជាកម្មវិធីហ្នឹងអ្នកទាំងអស់គ្នា Lively wallpaper មួយណាក៏បានដែរអ្នកសិតតែ Lively ទាំងអស់អញ្ចឹងកម្មវិធីដែលខ្ញុំប្រើគឺកម្មវិធីមួយនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចទាញយកមកឥឡូវកម្មវិធីហ្នឹងខ្ញុំបានមកហើយយើងអាចដាក់ file ដែលយើងបានកែច្នៃហ្នឹងជារបស់ខ្លួនយើងក៏បានដែរអត់មានបញ្ហាទេអ្នកទាំងអស់គ្នាគ្រាន់តែចុចកន្លែងសញ្ញាបូកនេះមកនេះសញ្ញាបូកហើយនេះមកវាឲ្យធ្វើការឲ្យយើងទាញ file ហ្នឹងតម្លាក់ឧទាហរណ៍ខ្ញុំមាន file មួយគឺខ្ញុំបាន design ហើយគឺខ្ញុំ design នៅក្នុងFilmora 13អញ្ចឹងយើងចូលក្នុងវីដេអូនេះមកនេះ file វីដេអូនេះ file នេះគឺខ្ញុំបាន design ហើយខ្ញុំគ្រាន់តែទាញវាតម្លាក់ចូលមកអូខេនេះគឺជា file ដែលខ្ញុំបាន design ហើយកន្លែងនេះគឺឲ្យយើងដាក់ឈ្មោះគេកន្លែងនេះគឺកន្លែងការពិពណ៌នាហើយនេះគឺឈ្មោះអ្នកផលិតឧទាហរណ៍ខ្ញុំដាក់ឈ្មោះរបស់ខ្ញុំពីរុនចឹងមកហើយខាងក្រោមនេះគឺយើងអាចដាក់ website បានបើយើងមិនចង់ដាក់ឬក៏យើងមិនចង់សរសេរទេយើងគ្រាន់តែចុចកន្លែង OK នេះមកវានឹងធ្វើការដូរឲ្យយើងហើយដោយសារ screen របស់ខ្ញុំវាមិនតាន់នេះហើយទេវាទាមទារ spec ដែរយើងចុចមកតិចទៀតវាធ្វើការដូរអូខេឥឡូវបើវាបានដូរឲ្យយើងបានសម្រេចហើយយើងក៏អាចមានសិទ្ធិលុបវិញដែរឧទាហរណ៍ file ដែលយើងដាក់ហ្នឹងយើងអាចមានសិទ្ធិលុបយើងគ្រាន់តែចុចមកស្ដាំវាមកយកពាក្យថា delete ពេលនោះវាសួរយើងតើយើងចង់លុបឬក៏អត់ឧទាហរណ៍ខ្ញុំចុចមកនេះវាសួរយើងតើយើងចង់លុបឬក៏អត់បើយើងលុបយើងចុចយក yes បើអត់លុបទេយក no ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងអរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះសង្ឃឹមថាអ្នកទាំងអស់គ្នានឹងធ្វើបាន 100% ព្រោះអត់មានពិបាកទេហើយក៏អត់មានទាមទារត្រូវការយើងទិញ license ឬក៏ស្អីដែរចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងអរគុណ